ចឹងថ្ងៃហ្នឹងមានរឿងមួយគឺរឿងមហោសថមហោសថបណ្ឌិតណាវែងញោមក្បាលធំដឹងថាមួយថ្ងៃចប់ណាទីទៀតហ្នឹងកឋិនហ្នឹងបាត់ទៀតហើយណាមិនទៅណាទៅណីទេណាវត្តចោលសាលាទៀតហើយហ្នឹងចឹងនៅសម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តចេតពុនវត្តចេតពុនមហាវិហារក្នុងកាលនោះភិក្ខុទាំងឡាយលោកសន្ទនាគ្នាសន្ទនាគ្នានៅសាលាធម្មសភានិងសរសើរគុណរបស់ព្រះសាស្តាថាមនាលអាវុសោទាំងឡាយព្រះតថាគតព្រះអង្គមានបញ្ញាក្រាស់ណាស់ណោះណាមានបញ្ញាទូលំទូលាយមានបញ្ញារីកមានបញ្ញាជ្រៅមានបញ្ញាដូចជាផែនដីសរសើរព្រះអង្គណាមានបញ្ញាមុតសួតមុតស្រួចមានបញ្ញារហ័សមានបញ្ញាញោមញីនៅវិទ្យរបស់អ្នកដទៃហើយព្រះអង្គទូមាននៅព្រាមមានកោតន្តព្រាមកោដាក់តន្តព្រាមព្រះអង្គទូមាននៅពួកបរិពាជក់មានសព្វយៈបរិពាជក់ជាដើមទូមាននៅយៈមានអាលអលវកយៈជាដើមទូមាននៅសកទេវរាជណាជាស្ដេចទេវតាទូមាននៅពួកព្រហ្មមានតកាព្រហ្មជាដើមទូមាននៅពួកចោមានអង្គុលីនាលជាដើមសរសើរព្រះអង្គណាដោយបញ្ញានុភាពរបស់ព្រះអង្គព្រះអង្គឲ្យពួកនេះទាំងអស់នឹងចុះចាញ់ហើយព្រះអង្គបានទូមាននៅមហាជនជាច្រើនណាស់ឲ្យបាននៅប្រយោជន៍ដ៏ក្រៃលែងណាគឺសម្បត្តិជាលោកុត្តរសម្បត្តិនឹងដល់សរសើរអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងមកសួរមនាភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីណាបានភិក្ខុទាំងឡាយហ្នឹងទូទៅពីរឿងអន្តរាកថាដែលមិនទាន់បានចប់ព្រះអង្គយាងមកដល់ហ្នឹងទៅនៅក្នុងរឿងបញ្ញាបារមីរបស់ព្រះអង្គដែលព្រះអង្គអស្ចារ្យក្នុងការដែលទូមាននៅសត្វលោកណាបានព្រះអង្គសម្ដែងថាមិនមែនតែក្នុងកាយឥឡូវប៉ុណ្ណេះទេដែលតថាគតមានបញ្ញានោះសំបីក្នុងអតីតកាលដែលកាលញៀនមិនទាន់ទាំងចាស់ខ្លាផងក្នុងការដែលបំពេញនៅបុព្វចរិយាក៏ជាអ្នកមានបញ្ញាដែរព្រះអង្គបានព្រះអង្គសម្ដែងចឹងទៅភិក្ខុទាំងឡាយហ្នឹងក៏អារាធនាព្រះអង្គដើម្បីព្រះអង្គសម្ដែងប្រវត្តិរឿងហ្នឹងបានព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយក្នុងអតីតកាលមានព្រះរាជាព្រះបាទសោយរាជសម្បត្តិនៅក្នុងក្រុងមិថិលាក្នុងក្រុងមិថិលាហើយនៅក្នុងដែនវិទេហៈហ្នឹងមានបណ្ឌិត4នាក់ឈ្មោះសេនកៈ1ឧកសៈ1ទេវិន្តៈ1កាមិន្តៈ1ណាដែលជាអ្នកថ្វាយនៅអនុសាសន៍ល្អល្អដល់ព្រះរាជាព្រះបាទវិទេហរាជណាក្នុងកាលនោះព្រះជាព្រះបាទវិទេហរាជនឹងទ្រង់ព្រះសុបិនក្នុងបច្ចុប្បន្នសម័យចិត្តភ្លឺក្នុងក្នុងកាលដែលព្រះបរមពុរិស័ទបដិសន្ធិព្រះបាទវិទេហៈហ្នឹងក៏ព្រះសុបិនឃើញនៅនឹងមុខពលានលួងជ្រុងទាំង4នៃពលានលួងហ្នឹងឃើញភ្លើងដែលធំធំកំណោភ្លើងធំធំទាំង4ជ្រុងហ្នឹងហើយមានភ្លើងមួយនោះប៉ិន7អំពែងភ្លើងប៉ិនអំពិលអំពែកនោះសត្វតែធំឡើងធំឡើងមានពន្លឺខ្លាំងឡើងខ្លាំងឡើងរហូតដល់ និតកៈព្រំព្រំជាន់ខ្ពស់ញ៉ាំងចក្រវាលទាំងមូលឲ្យភ្លឺស្វាងហើយវត្ថុនៅលើផែនដីសំបីមានប្រមាណប៉ុនក្របស្ពៃហ្នឹងក៏ប្រកាសឃើញច្បាស់ភ្លឺរហូតដល់លោករហូតដល់ព្រហ្មលោកហើយឃើញនៅទេវតាមាមកបូជានៅកំណោភ្លើងនឹងដោយកម្រោកនឹងគ្រឿងក្រអូបជាដើមហើយមហាជនដើរមកក្បែរភ្លើងនឹងអត់មានក្តៅសំបីតែក្តៅព្រឺរោមបន្តិចក៏មិនមានមានតែជាក់ស្រួលអញ្ចឹងដែលព្រះជាភ្ញាក់ឡើងតើនឡើងស្រាប់តែភ័យតក់ស្លុតភ័យតក់ស្លុតរហូតដល់ទៅព្រឹកទៅពួកបណ្ឌិតទាំង4នាក់ចាសេនកៈទេវិន្តៈកាមន្តៈបុព្វសៈហ្នឹងមកសួរព្រះអង្គមិនទៅព្រះអង្គពីយប់មិញហ្នឹងព្រះអង្គផ្ទុំលក់ស្រួលទេព្រះអង្គសួរព្រះអង្គព្រឹកព្រះអង្គអាចារ្យទាំងឡាយយើងអត់សប្បាយទេយប់មិញហ្នឹងសុបិនអត់ល្អណាសុបិនមិនល្អទេព្រះអង្គមានសុបិនយ៉ាងណាព្រះអង្គប្រាប់ទូបង្គំមកបានព្រះជារៀបរាប់អំពីរឿងគំនរភ្លើងទាំង5ហ្នឹងដែលគំនរភ្លើងកណ្ដាលហ្នឹងគឺធំពោះភ្លឺស្វាងស្វ័យជាងគំនរទាំង4នឹងទៅទៀតក្នុងការនោះអាចារ្យសេនកៈដែលធ្លាប់សិក្សារៀនមកច្បាស់លាស់វិនិច្ឆ័យដោយបញ្ញាវិនិច្ឆ័យដោយការចេះដឹងរបស់ខ្លួនទូលព្រះរាជាថាសូមព្រះអង្គកុំធ្វើបតីឡើយបណ្ឌិតទី5នឹងកើតមានដល់ព្រះអង្គហើយណែច្បាស់មកអញ្ចឹងបណ្ឌិតទី5នឹងកើតមានដល់ព្រះអង្គហើយអញ្ចឹងបានព្រះរាជាសួរចុះបណ្ឌិតនឹងនៅឯណាបានបណ្ឌិតនឹងនៅឯណាថាបើមិនកើតក្នុងថ្ងៃនេះទេក៏បដិសន្ធិក្នុងថ្ងៃនេះដែរហ្នឹងទូព្រះរាជាទៅអញ្ចឹងបានព្រះរាជាហ្នឹងក៏ចាំទុកនៅរឿងហ្នឹងចាំទុកនៅរឿងហ្នឹងចំណែកឯនៅស្រុកជុំវិញនគរវិទេហៈហ្នឹងនៅជុំវិញក្រុងមិថិលាហ្នឹងមានស្រុក4ណាស្រុកមួយឈ្មោះតក្ខណៈយវៈមជ្ឈក្រាមនៅខាងត្បូងនគរហ្នឹងហើយនៅខាងលិចនគរហ្នឹងនៅខាងលិចក្រុងហ្នឹងឈ្មោះបច្ឆិមៈយវៈមជ្ឈក្រាមនឹងមកស្រុកទៅណាហើយនៅខាងជើងក្រុងឈ្មោះឧត្តរយវៈមជ្ឈក្រាមណាហើយនៅខាងកើតព្រះនគរហ្នឹងមានស្រុកមួយហ្នឹងឈ្មោះថាបាចេនៈយវៈមជ្ឈក្រាមណានៅខាងកើតនគរខាងកើតក្រុងនគរស្រុកឈ្មោះបាចេនៈយវៈមជ្ឈក្រាមក្នុងនោះមានសេដ្ឋីមួយឈ្មោះសិរីវត្តកៈសេដ្ឋីសិរីវត្តកៈគាត់មានភរិយារបស់គាត់ឈ្មោះសុមនីទេវីសុមនីទេវីក្នុងកាលនោះព្រះបរមពោធិសត្វចុះចាអំពីឋានតាវតឹងពិភពមកក៏មកបដិសន្ធិនៅក្នុងផ្ទៃរបស់ប្រពន្ធរបស់លោកសេដ្ឋីឈ្មោះនាងសុមនីទេវីហ្នឹងណាបដិសន្ធិនៅក្នុងផ្ទៃហ្នឹងណាចឹងទៅក៏ក្រោយមកទេវតាទាំង1000នាក់ទៀតទេវបុត្រទាំង1000អង្គទៀតក៏ចុះមកបដិសន្ធិនៅនឹងឋានមនុស្សនឹងដែរទាំង1000នាក់ហ្នឹងក្នុងថ្ងៃដំណើរគ្នាក្នុងថ្ងៃដែលព្រះរាជាព្រះបាទវិទេហៈហ្នឹងទ្រង់ព្រះសុបិនណាបានកន្លងទៅ7ឆ្នាំណាកន្លងទៅ កន្លងទៅគ្រប់ទសមាសគ្រប់10ខែទៅបានប្រសូតព្រះបរមពោធិសត្វមានពណ៌សម្បុរដូចមាសណាហើយព្រះអិនដឹងថាព្រះបរមពោធិសត្វបដិសន្ធិមកអញ្ចឹងក៏យាងមកដោយអតិសមានកាយគឺអត់មានអ្នកណាឃើញទេយកថ្នាំមួយដុំមកដាក់នៅនឹងដៃរបស់ព្រះបរមពោធិសត្វម្ដាយឃើញកូនខ្ញុំដាក់កូននិយាយលេងណាឃើញក្តាប់ដៃអញ្ចឹងហ៎ណាចាស់ចាស់គាត់តែមិនគាត់ថាពេលឃើញកូនកើតមកក្តាប់ហ្នឹងគាត់ថាមិនញោមដឹងដែរញោមស្រីអាត្មាគាត់ថាអាត្មាកើតមកក្តាប់ដៃគាត់ថាអូកូននឹងឈឺច្រើនណាស់មិនได้ឈឺមែនណាញោមស្រីគាត់ថាអញ្ចឹងដល់ពេលអាត្មាឈឺច្រើនហ្នឹងគាត់លើកតាំងពីក្មេងមកវាថាកើតមកហ្នឹងក្តាប់ដៃណាឆ្មក់មកអត់តាន់ទេអញ្ចឹងព្រះបរមពោធិសត្វហ្នឹងកាប់មកក្តាប់ដៃទៅសួរកូនបានអីកម្មហ្នឹងសួរលេងឆ្លើយមែនដល់ពិតម៉ែឆ្នាំម៉ែភ្ញាក់ហ្មងនឹងភ្ញាក់កូនបានកូនហ្នឹងនិយាយទៀតថាម៉ែចូលយកឆ្នាំហ្នឹងទៅចែកចាយចំពោះអ្នកណាដែលមានជំងឺទៅម្ដាយសប្បាយចិត្តក្រោកឡើងទៅប្រាប់សិរីវត្តកម្មកូនយើងចេះនិយាយឲ្យឲ្យឆ្នាំនេះមកទៀតនឹងសិរីវត្តកៈនឹងភ្ញាក់ផ្អើលដែរពេលហ្នឹងបាននឹកអស្ចារ្យចំពោះកូនយកឆ្នាំនឹងទៅដុសនឹងថ្មបន្តិចទៅយកមកលាបនឹងថ្ងាសរបស់គាត់បន្តិចគាត់ឈឺក្បាល7ឆ្នាំមកហើយបាត់ទៅដូចជាស្លឹកឈូកដែលចាក់ចេញអំពីដូចជាទឹកដែលស្រក់ចេញអំពីស្លឹកឈូកមិនមានយ៉ាងណាគ្រាន់តែដាក់ថ្នាំទៅនឹងក្បាលប៉ុណ្ណឹងស្រាប់តែបាត់អស់ទៅឲ្យឈឺក្បាល7ឆ្នាំហើយហ្នឹងហើយបានចែកចាយអ្នកស្រុកហ្នឹងឲ្យមកអ្នកណាឈឺអីមកមកទៅចែកគ្នាដុសចែកគ្នាលាយទឹកលាយអីនឹងជាទាំងស្រុកចឹងទៅណាបានណាបានដាក់ឈ្មោះឲ្យព្រះបរមពោធិសត្វហ្នឹងថាមហោសថកុមារអត់មានគិតថាដាក់តាមពូជពងជីដូនជីតាមកទេដាក់ទៅតាមអ្វីដែលប្រកបបានថ្នាំឱសថទឹកអញ្ចឹងបានតែឈ្មោះថាមហាថ្នាំមហោសថហ្នឹងមហាថ្នាំថ្នាំខ្លាំងថ្នាំពូកែណាថ្នាំពូកែថ្នាំខ្លាំងហ្នឹងបានគិតថាកូនរបស់យើងអស់ចាអញ្ចឹងប្រហែលជាមានអ្នកណាអ្នកណាហ្នឹងមកកើតជាមួយដែរឲ្យគេដើរមើលទៅមកក្នុងស្រុកហ្នឹងមានអ្នកដែលកើតក្នុងថ្ងៃហ្នឹងហ្នឹង1000អ្នកទៀតបានឲ្យគេចាត់ចែងឲ្យអ្នកទាំងអស់ហ្នឹងទៅជួយបម្រើកូនទាំង10ហ្នឹងថ្ងៃក្រោយឲ្យមកលេងជាមួយកូនយើងចាត់ចែងឧបត្ថម្ភចិញ្ចឹមទារកទាំង1000អ្នកនឹងទៀតឲ្យបានល្អថ្ងៃក្រោយឲ្យមកនៅលេងជាមួយនឹងកូនយើងដែលបានក្រោយមក7ឆ្នាំពួកក្មេងៗទាំងអស់មានព្រះមហោសថកុមារជាប្រជឿននាំគ្នាលេងពេញតែស្រុកហ្នឹងជាការពងទៅលេងដំរីមកនាំគ្នារត់ដំរីជន់ខ្ទេចខ្ទីអស់កន្លែងហ្នឹងទៅបានពេលខ្លះកំពុងទៅលេងក៏ដៅក្ដៅហើយពេលខ្លះកំពុងទៅលេងទៅសត្វតែភ្លៀងមកអញ្ចឹងទៅក្នុងកាលនោះព្រះបរមពោធិសត្វមហោសថកុមារបានប្រឹក្សា7ឆ្នាំមកញាតិញោមឆ្លាត7ឆ្នាំថាពួកយើងលេងទៅចេះតែអន្តរាយចេះតែមានការរំខានអំពីក្តៅត្រជាក់អញ្ចឹងយើងប្រមូលលុយគ្នាមកធ្វើកន្លែងសម្រាប់លេងបានថាអ្នកទាំងអស់គ្នានឹងយកម្នាក់មកកហបណៈមកម្នាក់មកកហបណៈយកមក1000នាក់បាន1000កហបណៈអ្នកបាន1000ជាងទៅបានយកទៅរកជាងជួយធ្វើសាលាសម្រាប់ពួកយើងលេងណាជាងហ្នឹងក៏ទទួលប្រាក់1000ហ្នឹងទៅប្រាក់1000ជាងហ្នឹងទៅវាស់វែងទៅព្រះបរមពោធិសត្វមើលទៅដូចជាមិនតំណងមិនសមសោះបានថាជាងឯង វាស់យ៉ាងនេះវិញទៅកើតអត់ទេខ្ញុំមិនចេះវាស់ទេខ្ញុំរៀនមកខ្ញុំវាស់តែអញ្ចឹងអ្វីដតីផ្សេងពីនឹងខ្ញុំមិនចេះធ្វើទេអញ្ចឹងចង់ឲ្យខ្ញុំជួយវាស់ឲ្យធ្វើតាមខ្ញុំទៅបានអត់ថាបានឥឡូវធ្វើយ៉ាងនេះយ៉ាងនេះព្រះបរមពោធិសត្វចេះវាស់វែងនេះគិតមើលទៅបញ្ញាណាខ្លាតគិតទៅធរណីមាត្រនឹងខ្លាំងប៉ុណ្ណាចេះគណិតជាចេះធរណីមាត្រច្បាស់មកចេះវត្តចេះវាស់ត្រឹមត្រូវមកធ្វើកន្លែងនេះសម្រាប់បន្ទប់ទទួលអកន្តកៈកន្លែងនេះសម្រាប់សមណៈព្រាហ្មណ៍កន្លែងនេះសម្រាប់ស្ត្រីឈឺពោះកន្លែងនេះសម្រាប់លេងកម្សាន្តចែកបន្ទប់មកថាស្អាតដូចជាវិមានរបស់ទេវតាអញ្ចឹងនឹងស្អាតដល់តែធ្វើស្អាតចឹងហើយឲ្យគេគូឲ្យគេគូគំនូបានរៀបចំចាត់ចែងឲ្យគេគូគំនូទៅស្អាតមនោរម្យទៅហើយគាត់ថាអេដាំសាលាហើយនៅខ្វះស្រះទឹកអញ្ចឹងនាំគ្នាជីកស្រះទឹកដែលមានកម្មនឹង1000កម្មទៀតហើយជំរឿចុះទៅនឹង100កម្មទៀតដែលមានដាំឈូកដាំអីស្អាតនៅនឹងក្នុងស្រះនឹងហើយឲ្យគេកសាងសួនច្បារទៀតកសាងសួនច្បារទៅស្អាតសម្រាប់គេមកលេងសម្រាប់គេមកសម្រាកកាយហើយជិត7ឆ្នាំចេះចាត់ចែងនឹងបានក្នុងកាលនោះព្រះរាជាប្របាទវិទេហៈនឹងចាំរឿងបានពី7ឆ្នាំមុននឹងអាចារ្យសេនកៈនឹងប្រាប់ថាមានបណ្ឌិតទី5ឥឡូវនឹងកន្លងទៅ7ឆ្នាំហើយប្រហែលជាធំហើយឥឡូវនឹងឲ្យពួកអាមាត្យទាំង4នាក់នឹងទៅទិសទាំង4ទៅស្រុកទាំង4នឹងទៅរកមើលអ្នកណាដែលជាបណ្ឌិតទី5របស់យើងទៅខាងតកណវយមច្ចក្រៀមទៅខាងបច្ចមយវមច្ចក្រៀមទៅខាងឧត្តរយវមច្ចក្រៀមអត់មានឃើញចំណែកអាមាត្យម្នាក់ដែលទៅខាងតាចិនយវមច្ចក្រៀមហ្នឹងឃើញសាលាហ្នឹងហីអស្ចារ្យណាស់សាលានេះមិនធម្មតាទេអ្នកដែលកសាងសាលានេះបើមិនធ្វើខ្លួនឯងក៏ឲ្យគេធ្វើដែរជាងធម្មតាមិនដែលធ្វើអញ្ចឹងទេនឹងមានស្រះទឹកមានសួនច្បារអីសម្បើមអញ្ចឹងបានសួរគេទៅថាជារបស់អ្នកណាបានអ្នកស្រុកហ្នឹងគេថាជារបស់មហោសថបណ្ឌិតណារបស់មហោសថបណ្ឌិតអញ្ចឹងទៅបានអាមាត្យហ្នឹងគេផ្ញើដំណឹងទៅព្រះរាជាបើពិតព្រះអង្គនៅខាងបាចិនយវមច្ចក្រៀមហ្នឹងមានកុមារម្នាក់អាយុ7ឆ្នាំទេព្រះអង្គប៉ុន្តែឆ្លាតនៅក្នុងការដឹកនាំនៅក្នុងការកសាងហ្នឹងគឺឆ្លាតណាស់ព្រះអង្គគួរព្រះអង្គនាំកុមារហ្នឹងទៅឬយ៉ាងណាបានផ្ញើដំណឹងហ្នឹងទៅព្រះរាជាព្រះរាជាដឹងដំណឹងជាងហើយសប្បាយបតីហៅអាចារ្យទាំង4នាក់មកប្រឹក្សាគ្នាទៅតើគិតយ៉ាងណាចំពោះកុមារនៅខាងទិសខាងកើតស្រុកខាងកើតហ្នឹងក្នុងការនោះអាចារ្យសេនកៈមានចិត្តកំណាញ់ឡើងគិតថាបើឲ្យបណ្ឌិតទី5នឹងមកយើងច្បាស់ជាត្រូវសាបលៀបយោអស់ហើយអញ្ចឹងមិនអាចឲ្យមកបានទេអញ្ចឹងគិតធ្វើម៉េចគិតថាអស្ចារ្យអីព្រះអង្គអស្ចារ្យអីគ្រាន់តែចេះកសាងប៉ុណ្ណឹងគេធ្វើបានមួយកណោហ្នឹងគេធ្វើបានមួយកណោទេព្រះអង្គហ្នឹងបានព្រះជាថាអញ្ចឹងមិនតាន់យកមកក៏ហើយទៅឥឡូវហ្នឹងអាមាត្យដែលនៅខាងកើតនគរហ្នឹងជួយមើលទៅមើលតែមានព្រឹត្តិការណ៍អីប្លែកៗទៀតចាំប្រាប់យើងបានអាមាត្យហ្នឹងគេឃ្លាំមើលគ្រប់រឿងរ៉ាវច្រើនណាស់ដែលជាវិញ្ញាសាសម្រាប់ដោះស្រាយណាវិញ្ញាសាច្រើនណាស់ដែលក្នុងការនោះព្រះបរមពោធិសត្វនឹងឆ្លាតនៅក្នុងការដោះស្រាយចំពោះបញ្ហាហ្នឹងមានបញ្ហាមួយនោះមានបញ្ហាមួយនោះអំពីរឿងដុំសាច់សត្វណាសត្វស្ទាំងពីណាមកទេណាឃើញដុំសាច់គេកំពុងតែដាក់លើជ្រុញហើមកឆាបវឹបទៅឆាបវឹបទៅគេដេញជាឈូជាឆពួកក្មេងៗឃើញអញ្ចឹងនាំគ្នាដេញណាដេញស្ទាំងនឹងដេញចុះដេញឡើងខ្លះ ឡើងទៅរត់មើលលើមើលសត្វនឹងរត់ជពុកជើងបុកគល់ឈើបុកអីអាយ៉ាអាយាជើងទៅណាទៅឡើងទៅមើលលើមានបានមើលក្រោមអីដល់អញ្ចឹងទៅព្រះបរមពោធិសត្វអាយុ7ឆ្នាំគិតថាហើយពួកអ្នកទាំងអស់គ្នាដេញអញ្ចឹងដេញមិនបានអញ្ចឹងចាំមើលយើងដេញម្ដងណានាំគ្នាឈរមើលតែព្រះបរមពោធិសត្វទាំងដេញយ៉ាងម៉េចព្រះបរមពោធិសត្វរត់លឿនដូចខ្យល់អញ្ចឹងអត់មានមើលលើមើលសត្វហ្នឹងទេមើលសមោលសត្វស្ទាំងហ្នឹងឃើញសមោលទៅណាដេញទៅតាមហ្នឹងគ្រាន់តែជន់ចំសមោលប៉ុណ្ណឹងផ្ទះដៃផាំងឡើងស្រែកសន្ធាប់ឡើងដូចជាចំដើមទ្រូងរបស់សត្វស្ទាំងហ្នឹងតម្លាក់នៅសាច់ហ្នឹងមកអត់មានដឹងតែសាច់ហ្នឹងធ្លាក់មកតាមសមោលរបស់សាច់ហ្នឹងចាប់វឹបអត់ឲ្យតម្លាក់ដីទៀតណាអស់ចាអញ្ចឹងណាបានពួកមហាជនហ្នឹងគេឃើញចង់គេនាំគ្នាឲ្យពោសពសាទុការចំពោះមហោសថបណ្ឌិតគេឡើងបណ្ឌិតហើយណាមហោសថបណ្ឌិតហ្នឹងអាមាត្យដែលនៅឃ្លាំមើលក្នុងទីកន្លែងហ្នឹងឃើញភាពអស្ចារ្យអញ្ចឹងទូលដំណឹងហ្នឹងដល់ព្រះរាជាព្រះរាជាហៅអាចារ្យទាំង4ហ្នឹងមកថាយើងតែនាំបណ្ឌិតហ្នឹងមកឬយ៉ាងកំណាញ់ឡើងកំណាញ់ឡើងយកមកទៅអីទេព្រះអង្គគ្រាន់តែរឿងដេញចាប់សត្វប៉ុណ្ណឹងវាមានអស្ចារ្យអីគេធ្វើបានមកកណោហ្នឹងបានព្រះរាជានឹងឲ្យអញ្ចឹងចាំមើលទៀតណាចាំមើលទៀតទៅហ្នឹងហើយបាននិយាយអំពីរឿងគោណារឿងគោហ្នឹងទៅទិញគោបានខំធ្វើការមកទិញគោបានខែរដូវធ្វើស្រែហ្នឹងណាបានគោមកក៏យកគោហ្នឹងទៅមើលទៅដល់ទៅបានមើលហើយពេលមួយហ្នឹងគោស៊ីស្នាក៏អាចដេកតម្រុំអង្គុយលើខ្នងគោជូរទៅខ្ជិលអង្គុយទៅដេកក្រោមដើមឈើចោលពីណាមកឃើញគោស្អាតដឹកយកទៅភ្ញាក់ឡើងអត់មានឃើញគោអត់ឃើញគោអញ្ចឹងដេញតាមទៅទាន់ចាប់បទូបតាយគ្នាគោខ្ញុំមួយថាគោខ្ញុំដឹងដំណឹងដល់មហោសថមហោសថសួរថាអ្នកទាំងពីរខ្ញុំថាក្តីអត់ហើយហ្នឹងអញ្ចឹងអ្នកទាំងពីរសួរទៅចោលដឹងនរណាចោលនរណាមិនចោលហាត់សួរទៅតើសួរទៅចោលនេះឲ្យគោនឹងស៊ីអីអូខ្ញុំឲ្យស៊ីសិតតែស្រូវសិតតែម្សៅសិតតែនំកំម៉ាស់នោះសួរទៅម្ចាស់គោខ្ញុំអ្នកក្រមានអីឲ្យស៊ីខ្ញុំឲ្យស៊ីទៅស្មៅធម្មតាឯងបានទៅយកអាទឹកប្រយ៉ងមកយកមកដាក់ទៅចឹងទៅស្មៅចាក់ទៅទូមានកុំឲ្យកាន់សិល5ជាឲ្យគេតាមមើលទៀតណាចាំមើលទៀតយ៉ាងណាចាំថ្ងៃស្អែកណាណាអញ្ចឹងសូមអនុមោទនាដល់អញ្ចឹងតទៅរឿងមហោសថនឹងតទៅទៀតនៅក្នុងការហ្នឹងមហោសថបណ្ឌិតមានអាយុប្រមាណជា7ឆ្នាំញាតិញោមមិនដឹងជាឆ្លាតប៉ុណ្ណាទៅទេដែលមនុស្សចាស់មិនអាចដើម្បីនឹងពិចារណាយល់សេចក្តីនឹងបានដល់តែមហោសថអាចយល់បាននេះរឿងទាំងអស់នេះវាជាសង្ខារធម៌ផងដែរព្រោះវាអត់មានអ្នកណាចង់បានឲ្យដូចអ្វីដែលយើងចង់ឬប្រសិនបើយើងចង់បានបញ្ញាដោយតែព្រះមហោសថនេះចង់បានភ្លាមបានភ្លាមវាអត់មានអ្នកណាល្ងងទេប៉ុន្តែរឿងទាំងអស់នេះតួបញ្ញាសភាវៈបញ្ញានឹងកើតឡើងព្រោះមានបច្ច័យនៃសភាវៈនោះដល់តែយើងយល់អញ្ចឹងយើងអត់កើតទុក្ខព្រោះអីព្រោះយើងបានដឹងថារឿងទាំងអស់វាកើតអំពីហេតុរបស់វាណាយល់ត្រឹមប៉ុណ្ណឹងទៅញាតិញោមកំពុងតែធ្វើដំណើរទៅតាមផ្លូវរបស់ព្រះអរិយបុគ្គលហើយនឹងតពីថ្ងៃមុនណាពីរឿងដុំសាច់ក៏ហើយហើយរឿងចោលលួចគោហ្នឹងក៏ហើយហើយមកណារឿងសង្វាណាញាតិញោមស្គាល់សង្វាហើយណាស្គាល់សង្វាអត់សង្វាគេពាក់ឈៀងដែលឃើញតួល្ខោនអត់ ណាហ្នឹងហើយសង្វាហ្នឹងគេពាក់ប៉ុន្តែគេពេលខ្លះគេធ្វើជាផ្កាអីចឹងទៅពាក់សង្វាជុំវិញខ្លួនចឹងណាសង្វារំយោលជុំវិញខ្លួនហ្នឹងសង្វាហ្នឹងមានម្នាក់នោះមិនជាអ្នកមានអីទេខំក្រងសង្វានឹងហើយដាក់ដោយគ្រឿងក្រអូបមានផ្កាផ្កាប្រយ៉ងខ្ញុំស្គាល់ផ្កាប្រយ៉ងដែរណាអត់ដូចតែគ្នាណាផ្កាប្រយ៉ងហ្នឹងគេធ្វើគ្រឿងក្រអូបសម្រាប់យកទៅអបជាមួយនឹងគ្រឿងក្រអូបគ្រឿងប្រដាប់ផ្សេងផ្សេងដូចជាសង្វាហ្នឹងនាងដោះសង្វាហ្នឹងចុះទៅងូតទឹកទៅងូតទឹកនៅនឹងស្រះបោកណីរបស់មហោសថដែលបានកសាងហ្នឹងមានស្ត្រីពីណាទេមកឃើញស្រឡាញ់តែឃើញស្រឡាញ់អញ្ចឹងក៏អីកាន់លេងទៅអ្នកឯងធ្វើនេះស្អាតដែរណោះខ្ញុំសុំលោនតិចបានអត់ថាបានតាណាឆ្លើយពីក្នុងទឹកមកនេះពាក់ទៅដើរចុះដើរឡើងមើលទៅគេភ្លេចខ្លួនពហោះទៅបាត់ទៅណាលួចយករបស់គេនោះដឹងតែគេលួចបាត់ហើយឡើងពីទឹកមកដណ្ដប់សម្ពុតសាកដកដេញតាមដេញទៅហៅឈប់ឈប់ឲ្យសង្វាខ្ញុំវិញមកអ្នកយកទៅចោលហ្នឹងគេថាសង្វាអ្នកឯងណាសង្វារបស់ខ្ញុំតាប្រទៀងបតុងគ្នាលើដំណឹងហ្នឹងដល់មហោសថមហោសថកំពុងទៅលេងអ្នកកំពុងទៅលេងជាមួយក្មេងៗចឹងទៅក៏មហោសថហ្នឹងទៅអ្នកទាំងឡាយអ្នកទាំងពីរអ្នកហ្នឹងឆ្លោះគ្នារឿងអីហើយរឿងសង្វាមួយថាសង្វារបស់ខ្ញុំមួយថារបស់ខ្ញុំអញ្ចឹងប្រកែកមហោសថដឹងនៅណាចោលមិនចោលដឹងណាប៉ុន្តែសួរទៅអ្នកទាំងពីរថាអ្នកទាំងពីរហ្នឹងឲ្យខ្ញុំវិនិច្ឆ័យក្តីឲ្យអត់ថាឲ្យព្រមចឹងទៅក៏ព្រះមហោសថនឹងសួរទៅចោលដឹងថាចោលហើយតែសួរធ្វើជាសួរទៅសួរថាតើសង្វារបស់នាងនឹងអបដោយក្លិនអីអបដោយក្លិនអីនោះថាខ្ញុំអបដោយក្លិនគ្រប់យ៉ាងតែអញ្ចឹងចោលអញ្ចឹងសួរទៅម្ចាស់ហ្នឹងតើនាងអបក្លិនហ្នឹងដោយក្លិនអីថាដោយក្លិនផ្កាប្រយ៉ងណាអញ្ចឹងទៅក៏យកសង្វាហ្នឹងទៅជ្រលក់ទឹកទៅហើយឲ្យអ្នកប្រកែខាងហាត់ក្លិនហ្នឹងគេហាត់ទៅដឹងទៅក្លិនប្រយ៉ងឯងអញ្ចឹងទៅបានប្រាប់ទៅចៅហ្នឹងថាអ្នកកុំលួចគេអីណារកមុខឃើញអញ្ចឹងណាកុំលួចគេអីឲ្យតាំងនៅក្នុងសិលកុំប្រព្រឹត្តអញ្ចឹងវាមានបាបមហោសថហ្នឹងទូមានចៅហ្នឹងទៀតតាំងពីដឹងទៅចៅហ្នឹងក៏ឈប់ប្រព្រឹត្តអំពើហ្នឹងទៀតហើយហ្នឹងអញ្ចឹងទៅក្នុងការនោះអាមាត្យដែលទៅមើលនៅឃ្លាំមើលមហោសថហ្នឹងណាបញ្ជូនដំណឹងទៀតណាបញ្ជូនដំណឹងទៅព្រះរាជាព្រះបាទវិទេហរាជបើវិទេហរាជឮដំណឹងអញ្ចឹងសប្បាយបតីថាបណ្ឌិតរបស់យើងឆ្លាតអញ្ចឹងក៏ប្រាប់រឿងហ្នឹងដល់អាចារ្យសេនកៈអាចារ្យសេនកៈថាវាមិនតែអស្ចារ្យអីទេព្រះអង្គគ្រាន់តែមួយរឿងកាត់ក្តីសង្វាប៉ុណ្ណឹងគេក៏អាចធ្វើបានដែរចាំមើលតិចទៀតណាព្រះរាជាក៏ចាំតាមគំនិតរបស់អាចារ្យសេនកៈណាចឹងទៅក៏មានរឿងមួយទៀតចប់ពីសង្វាហ្នឹងទៅរឿងបោះបោះមានម្នាក់ស្រីនោះគេទៅថែទាំនៅចំការកបាសនោះអញ្ចឹងគេខាបានបោះច្រើនណាស់ពេលមួយហ្នឹងគេរុំដោយផ្លែទន្លាប់ដាក់ផ្លែទន្លាប់ពីក្នុងទៅគេរុំបោះជុំវិញចឹងទៅបានបោះហ្នឹងទៅធ្វើដំណើរមកដល់ស្រះរបស់មហោសថហ្នឹងចង់ងូតទឹកស្រះហ្នឹងឃើញចង់ទៅងូតទៅហ្នឹងវាស្អាតវាល្អមានកំពង់រៀបស្មើល្អអញ្ចឹងទៅវាចង់ទៅងូតទឹកចុះទៅងូតទឹកទៅម្នាក់នោះដើរមកឃើញបោះអញ្ចឹងចង់បានដោយអំណាចនៃលោភៈណាកាន់ចុះកាន់ឡើងនិយាយជាមួយគេបោះនេះស្អាតណា ណាស្អាតចុះស្អាតឡើងប្រុចដាក់ក្នុងថ្នាក់សពុតណាទៅបាទទៅនាងនោះដឹងថាគេលួចអញ្ចឹងចេញមកតាមចុះឡើងមកជួបមហោសថនឹងទៀតមហោសថសួរថាតើអ្នកទាំងពីរហ្នឹងឲ្យយើងកាត់ក្តីឲ្យអត់ថាព្រមអញ្ចឹងសួរទៅចៅចៅមុនគេសួរថាតើនៅក្នុងអំបោះហ្នឹងអ្នកដាក់ដុំអីអ្នកបានដាក់ដុំអីចៅហ្នឹងគេថាខ្ញុំដាក់ផ្លែកបាសខាងក្នុងណាពួកដឹងថាអំបោះហ្នឹងធ្វើពីកបាសអញ្ចឹងដាក់ថាថាខ្ញុំដាក់ផ្លែកបាសពីក្នុងចាស់ហ្នឹងគេថាខ្ញុំអត់មានដាក់កបាសពីក្នុងទេខ្ញុំដាក់ផ្លែត្រឡប់ពីក្នុងហ្នឹងអញ្ចឹងទៅគឺកត់ពាក្យអ្នកទាំងពីរហ្នឹងហើយអ្នកណានិយាយពីអីនិយាយពីអីគេកត់ត្រាហើយឲ្យគេលាអំបោះហ្នឹងមើលលាទៅផ្លែត្រឡប់ចាប់ចោលនឹងបានទៅចាប់បានហ្នឹងរឿងហ្នឹងរឿងចោលហ្នឹងអញ្ចឹងលួចគេចំណេញដល់គេដេញតន់វាយ៉ាងម៉េចទៅណាអាហ្នឹងរឿងហ្នឹងវាខ្វះគេអញ្ចឹងបានមហោសថហ្នឹងក៏ទូមានទៀតទៅណាទូមានកុំឲ្យប្រព្រឹត្តនៅអំពើហ្នឹងវាមិនគួរឲ្យដើម្បីនឹងជ្រះថ្លានោះទេណាបានថ្ងៃក្រោយមកទៀតហើយរឿងនឹងចប់អាមាត្យនឹងទូលំនឹងដល់ព្រះរាជាព្រះរាជាសបាយវតីប្រាប់អាចារ្យសេនិកៈអាចារ្យសេនិកៈថាគ្មានទៅអស់ចាអីទេព្រះអង្គគ្រាន់តែមួយរឿងប៉ុណ្ណឹងចាំថ្ងៃក្រោយទៅហ្នឹងព្រះរាជាតាមអាចារ្យសេនិកៈចឹងទៅមួយរឿងមួយទៀតរឿងយក្ខិនីមានស្ត្រីម្នាក់ហ្នឹងគាត់មានកូនខ្ចីមួយកូនតូចបីទៅមកដល់ស្រះរបស់មហោសថហ្នឹងឃើញចង់ងូតទឹកទៀតណាងូតទឹកឲ្យកូននៅស្រួលបួលហើយភ្ងួតកូនស្រួលបួលមកដាក់កូននឹងលើនៅលើមាត់ស្រះហ្នឹងខ្លួនឯងចុះទៅងូតម្ដងយៈឯនោះឃើញកូនប៉ុណ្ណឹងស្រក់ទឹកមាត់ណាចុះមកខ្លែងខ្លួនធ្វើជាមនុស្សធម្មតាណាមនុស្សធម្មតាទៅមកបីកូនហេកូនអ្នកឯងស្អាតដល់ហើយខ្ញុំសូមបីលេងបន្តិចហើយអីទេអ្នកបីលេងចោះណាបីលេងអីបីយោណាបីដើរបាត់ទៅឯនោះបាត់កូនឡើងមកដេញតាមដេញមកដល់កន្លែងមហោសថកំពុងទៅលេងចឹងទៅក៏ឲ្យអ្នកទាំងពីរហ្នឹងថាតើព្រមឲ្យយើងវិនិច្ឆ័យក្តីទេថាព្រមមហោសថគ្រាន់តែឃើញដឹងតែយៈបាត់ណាព្រោះយៈហ្នឹងវាអាការៈខុសហ្នឹងភ្នែកហ្នឹងក៏ហមញាតិញោមមើលភ្នែកក៏ហមហើយអត់ចេះប្រព្រឹត្តភ្នែកទៀតណាហើយមានអត់មានសមោលទេណាយៈហ្នឹងអត់មានសមោលទេហើយមានចិត្តកាចខូរខើចឹងទៅមហោសថឃើញប៉ុណ្ណឹងដឹងតែយៈបាត់ហ្នឹងប៉ុន្តែមិនអាចនឹងប្រាប់គេបានក៏វិនិច្ឆ័យចឹងទៅបានឲ្យគេគូខ្សែពាក់កដាលទៅឲ្យដាក់កូនហ្នឹងនៅចំពាក់កដាលឲ្យខាងយក្ខិនីហ្នឹងនៅខាងដៃហើយឲ្យម្ដាយហ្នឹងនៅខាងជើងហ្នឹងចឹងទៅព្រះមហោសថហ្នឹងក៏បានប្រាប់អ្នកទាំងពីរថាអ្នកណាទាញកូននឹងបានជារបស់អ្នកនឹងហើយចឹងទៅយក្ខិនីមានតែបណៃដៃអីញាតិញោមគិតមើលទាញដឹងតែមួយឈ្នះអាហ្នឹងទាញទៅទាញមកកូននោះវាឈឺមិនយំយំធម្មតាម្ដាយខ្លាចកូនយំចិត្តទុនភ្លុនណាចឹងខ្លាចកូនយំមិនប្រឡែងប្រឡែងទៅមិនចាញ់គេលែងទៅអង្គុយយំចឹងទៅមហោសថហ្នឹងបានពោលទៅមហាជនថាអ្នកទាំងឡាយពិចារណាមើលតើទឹកចិត្តម្ដាយតែងតែទូទុនទៅរកកូនឬក៏អ្នកដែលមិនមែនជាម្ដាយហ្នឹងចិត្តទូទុនទៅរកកូនចឹងទៅបានមហាជនថាធម្មតាម្ដាយតែងតែចិត្តទូទុនទៅរកកូនទេអញ្ចឹងអ្នកទាំងពីរហ្នឹងតើអ្នកណាជាម្ដាយពិតប្រាកដមហាជនថាខ្ញុំធ្វើមិនដឹងទៅបានមហោសថថាម្នាក់ដែលយកកូនបានហ្នឹងគឺជាយក្ខិនីទេយមើលភ្នែកឡើងក្រហមហើយអត់មានប្រព្រឹត្តភ្នែកទេអត់មានសមោលទេហើយចិត្តកាចខូរខើទៀត ចឹងបានមហោសថសួរតាមអ្នកជាយក្ខិនីមែនបានឆ្លើយសារភាពតែខ្ញុំជាយក្ខិនីហេតុអីបានមកចង់យកកូនគេអញ្ចឹងថាចង់បរិភោគនៅកូនហ្នឹងអញ្ចឹងបានមហោសថហ្នឹងទូមានពៀនបដៅទៅថាអ្នកដែលទៅកើតជាយក្ខិនីហ្នឹងព្រោះអំណាចនៃបាបណាអំណាចនៃបាបដែលអ្នកបានសាងហើយឥឡូវហ្នឹងអ្នកនៅប្រព្រឹត្តអំពើបាបហ្នឹងទៀតអញ្ចឹងតទៅអ្នកឈប់ប្រព្រឹត្តអំពើបាបកម្មដែលនាំឲ្យកើតនៅក្នុងអបាយភូមិចឹងទៅយៈហ្នឹងក៏ព្រមដើម្បីនឹងប្រព្រឹត្តល្អលែងប្រព្រឹត្តអំពើបាណាតិបាតសង្រួមនៅក្នុងសិល5តទៅបរោអាមាត្យហ្នឹងឮប៉ុណ្ណឹងឃើញព្រឹត្តិការណ៍ហ្នឹងអស្ចារ្យបីតែយៈហ្នឹងក៏វិនិច្ឆ័យដឹងបានទៀតអញ្ចឹងទៅក៏បានទទួលព្រះរាជារាជាប្រាប់អាចារ្យសេនកៈអាចារ្យសេនកៈអាចារ្យសេនកៈហ្នឹងគេថាអស្ចារ្យទេព្រះអង្គគ្រាន់តែមករឿងកាត់ក្តីប៉ុណ្ណឹងហ៎ហ្នឹងអញ្ចឹងក៏តទៀតមានរឿងមួយទៀតរឿងបុរសទឿបុរសទឿទឿទឿមែនតើណាញាតិញោមទឿដឹងកម្ពស់ម៉ានហ្នឹងហៅបុរសទឿណាធ្វើការ7ឆ្នាំទម្រាំបានប្រពន្ធមួយអីក៏តឹងតែងម្លេះហ្នឹងបុរសហ្នឹងឈ្មោះកោលកាលៈណាកោលកាលៈហ្នឹងប្រែថាទឿហើយខ្មៅទៀតណាខំធ្វើការ7ឆ្នាំទៅដឹងបានប្រពន្ធមួយណាដល់បានប្រពន្ធមួយទៅប្រពន្ធហ្នឹងគេមិនទៅពេញចិត្តអីទឿអញ្ចឹងអញ្ចឹងទៅក៏បានប្រពន្ធប្រពន្ធហ្នឹងមិនប្រកបទៅទៀតពេលមួយហ្នឹងប្រាប់ប្រពន្ធប្រពន្ធហ្នឹងឈ្មោះទីខៈតាហលាណាប្រពន្ធហ្នឹងឈ្មោះទីខៈតាហលាប្រពន្ធហ្នឹងខ្ពស់ប្តីទៀតប្រាប់ប្រពន្ធថាឯងជួយរៀបចំម្ហូបអាហារទៅយើងទៅលេងស្រុកតែទេខ្ញុំចង់ទៅឯងប្តីនឹងប្រាប់ពីរដងទៅព្រមធ្វើតាមធ្វើនំធ្វើអីមានគ្រឿងបញ្ញាគ្រឿងអីហ្នឹងធ្វើដំណើរទៅលេងស្រុកខាងប្តីធ្វើដំណើរដើរទៅដើរទៅវាទល់នឹងស្ពីនឹងទល់នឹងស្ទឹងមួយស្ទឹងហ្នឹងហូរមិនច្រើនប្រមាណទេប៉ុន្តែបុរសទឿនឹងខ្លាចមិនដឹងថាទឹកហ្នឹងជ្រៅប៉ុណ្ណាដែលឈោមដឹងឆ្លងតាមណាអីតាមណាជួនជាពេលហ្នឹងមានបុរសម្នាក់ឈ្មោះទីខៈបដ្ឋិទីខៈបដ្ឋិហ្នឹងប្រែថាបុរសខ្នងវែងបុរសខ្នងវែងវែងជាងថ្មទៀតមើលទៅដាក់ខ្នងវែងថាអញ្ចឹងមកអញ្ចឹងឃើញឃើញសួរបរោះទឿហ្នឹងសួរថាធ្វើយ៉ាងម៉េចដើម្បីឆ្លងស្ទឹងនឹងបានអូឆ្លងបាននេះទឹកស្ទឹងនឹងជ្រៅណាស់ណាបន្លាចគេយ៉ាងទៀតណាជ្រៅណាស់ហើយធ្វើម៉េចអ្នកឆ្លងបានទៅខ្ញុំចេះមុនពួកសត្វត្រីសត្វកំពើអីក្នុងនឹងកាយកាយណាស់ប៉ុន្តែពួកសត្វទាំងអស់ហ្នឹងស្រឡាញ់ខ្ញុំអត់បៀតបៀនខ្ញុំទេអញ្ចឹងអ្នកជួយនាំខ្ញុំចម្លងទៅដល់ត្រើយផងចម្លងក៏បានដែរឥឡូវហ្នឹងបរិភោគអីសិនទៅអញ្ចឹងទៅបរោះទឿហ្នឹងនាយគោលកាលៈហ្នឹងក៏រៀបចំបាយទឹកឲ្យបរោះខ្នងវែងហ្នឹងបរិភោគទៅបរិភោគឆ្អែតទៅក៏បានបរោះខ្នងវែងហ្នឹងសួរថាឥឡូវហ្នឹងខ្ញុំចម្លងអ្នកទាំងពីរទៅឥឡូវអ្នកទាំងពីរហ្នឹងណាទៅមុនណាអ្នកណាទៅមុនបរោះទឿថានាំប្រពន្ធខ្ញុំទៅមុនទៅនាំប្រពន្ធខ្ញុំទៅចាំខ្ញុំទៅតាមក្រោយហ្នឹងនាំប្រពន្ធទៅហើយមានបាយទឹកហ្នឹងនាំទៅផងហ្នឹងអៀវប្រពន្ធគេទៅពាក់គៀវទៅដើរបានតិចទឹកមានតែជ្រៅស្អីដើរបានតិចបតុនជង្គង់ស្រឹបមើលទៅដូចជាជ្រៅមែនតាមពិតលិតជង្គង់ដើរសោះបរោះទឿហ្នឹងពិចារណាយជ្រៅរបស់គេមែនណាឯងមើលទៅជ្រៅមែនគេអង្គុយមានដើរអីអញ្ចឹងទៅលបួងលួងលោមប្រពន្ធគេទៅស្រឡាញ់អាកទឿហ្នឹងហ៎ណាស្រឡាញ់យើងមកណាយើងដឹងចាំនាងឲ្យ មាននៅទ្រព្យសម្បត្តិគ្រឿងប្រើប្រាស់មានបរិវារទាសាទាស័យនៅជាមួយយើងទៅយើងនាងចាំនាងចឹងទៅនាងនឹងថាអញ្ចឹងបើអ្នកពិតជាមិនបោះបង់ខ្ញុំចោលមែនខ្ញុំនឹងទៅតាមអ្នកធ្វើអីទេយើងនឹងចាំនាងឲ្យតើចឹងក៏ព្រមព្រៀងគ្នាទៅដល់ត្រើយខាងនោះគេបរិភោគបាយទៅពីរនាក់គេទៅបរោះទឿហ្នឹងមិនក៏មិនយកខ្ញុំថាតិចទៀតបានគេទៅហ្នឹងបរិភោគបាយអស់ទៅគេនាំគ្នាដើរផុតទៅបរោះទឿហ្នឹងឆ្លេឆ្លាអញទៅណាចេះគេនាំប្រពន្ធទៅបាត់ហើយគេត្រូវរើគ្នារត់ចូលក្នុងទឹកប្រងឡើងមកវិញហីជ្រៅហ្នឹងអត់ហ៊ានចុះទៅអញ្ចឹងទៅមិនដឹងគិតតែម៉េចទេប្រពន្ធក៏បាត់អីក៏មិនកើតបថុយជីវិតទៅអញពេលនេះចុះទឹកចុះទៅចំទឹកនឹងមានតែជ្រៅអីរាក់សោះចាញ់បោកគេណាលុយទឹកទៅតាមទៅតាមទៅឲ្យប្រពន្ធខ្ញុំមកវិញប្រពន្ធឯងអីប្រពន្ធអញដែរអាកទឿណាថាអញ្ចឹងទៅទៀតហ្នឹងក្នុងសភៅគេថាអញ្ចឹងអាកទឿថាអញ្ចឹងអញ្ចឹងទៅឆ្លោះគ្នាប្រកែកចុះឡើងចុះឡើងមកដល់មហោសថមហោសថហ្នឹងឃើញដឹងហើយណាចោលមិនចោលដឹងណាមកទៅប្តឹងមហោសថមហោសថហ្នឹងក៏ឲ្យអ្នកទាំងពីរអ្នកទាំងបីអ្នកហ្នឹងសាកសួរម្នាក់ម្ដងម្នាក់ម្ដងចឹងទៅហៅហៅបរោះខ្នងវែងហ្នឹងទៅមុនណាហៅមកបាំងវាំងននទៅកន្លែងមួយស្ងាត់មិនឲ្យលឺទេទៅសួរតើអ្នកឈ្មោះអីបរោះខ្នងវែងហ្នឹងណាទៅគេឈ្មោះថាទីខបដ្ឋិអញ្ចឹងទៅសួរចុះប្រពន្ធរបស់អ្នកឯងឈ្មោះអីភ្លេចសួរឈ្មោះនាងហ្នឹងណាហើយចុះឪពុកម្ដាយរបស់ប្រពន្ធអ្នកហ្នឹងឈ្មោះរបស់ប្រពន្ធហ្នឹងឈ្មោះអីហើយឪពុកម្ដាយរបស់អ្នកហ្នឹងឈ្មោះអីសួរទៅប្រាប់ទៅប្រាប់របស់ឯងវាត្រូវចុះប្រពន្ធមិនស្គាល់ឈ្មោះហើយទៅរកឪពុកម្ដាយប្រពន្ធហ្នឹងមិនស្គាល់ចេះតែឆ្លើយព្រាវចឹងទៅចឹងទៅកត់ឲ្យស្រួលបួលចេញមកវិញសួរប្រពន្ធម្ដងណាប្រពន្ធហ្នឹងគឺឆ្លើយទៅគេឈ្មោះទីខតាឡាហើយឪពុកម្ដាយឈ្មោះយ៉ាងនេះហើយចុះឪពុករបស់ប្តីឈ្មោះអីអាប្តីទៅដើរតាមផ្លូវហ្នឹងមិញហ្នឹងមានតែដឹងឈ្មោះអីអត់ផងហ្នឹងនោះណាភ័យចិត្តតែឆ្លើយទៅឈ្មោះនេះឈ្មោះនោះហ្នឹងទៅអត់ស្គាល់គេហ្នឹងចឹងទៅក៏ចេញមកវិញសួរបរោះទឿហ្នឹងម្ដងនេះកូឡាកូលកាលៈហ្នឹងនេះហ្នឹងក៏ឆ្លើយត្រូវណាខ្លួនឯងឈ្មោះអីហើយប្រពន្ធនឹងឈ្មោះអីពុកម្ដាយឈ្មោះអីពុកម្ដាយប្រពន្ធឈ្មោះអីឆ្លើយត្រូវណាវិនិច្ឆ័យមកឲ្យអ្នកទាំងអស់គ្នានឹងមើលណាតើចម្លើយអ្នកណាត្រូវគ្នាណាត្រូវចឹងទៅបានទូមានទៅណាបរោះវាខ្នងវែងហ្នឹងអ្នកឯងកុំចង់យកប្រពន្ធគេបាបចឹងទៅហើយសួរបរោះទឿអ្នកព្រមយកប្រពន្ធនឹងទៀតទេថាយកប្រពន្ធខ្ញុំធ្វើការអស់7ឆ្នាំហើយនឹងក៏យកប្រពន្ធនឹងទៅទៀតទៅចប់រឿងហ្នឹងអាមាត្យហ្នឹងទៅប្រាប់រាជារាជាសបាយវតីចង់នាំមហោសថនឹងមកអាចារ្យសេនកៈខាត់ទៀតណាខាត់ច្រើនរឿងណាស់ហ្នឹងហើយមកដល់រឿងប្អិនម្ដងប្អិនចង់ពិសោធន៍ចង់បង្ហាញនៅបញ្ញានុភាពរបស់មហោសថនោះក៏បានចុះមកចុះមកក្លែងខ្លួនធ្វើជាបរោះធម្មតាមានបរោះម្នាក់ហ្នឹងគេបរទេសចេញពីផ្ទះមកបមកមកជួបប្អិនហ្នឹងប្អិនមកជួបប្អិនទៅប្អិនសុំបំរើអ្នកបរទេសហ្នឹងបរទេសថាទៅជាមួយគ្នាក៏បានធ្វើដំណើរតិចទៅតិចទៅស្រាប់តែអ្នកបរទេសហ្នឹងគឺឈឺបន្ទោបងឈឺបន្ទោបងទៅក៏ចុះទៅបន្ទោបងប្អិនហ្នឹងដឹងគេចុះទៅបាត់ហើយបបោលទេសហ្នឹងទៅទៅរត់នានោះដាច់ទៅណាត់តណែងណារត់ចង់តាន់ហ្នឹងបានរត់មករត់មកដល់កន្លែងមហោសថហ្នឹងបានមហោសថហ្នឹងវិនិច្ឆ័យទៀតណាថាឥឡូវអ្នកទាំងពីរហ្នឹងព្រមឲ្យយើងវិនិច្ឆ័យអត់ថាព្រមមហោសថនឹកឃើញស្គាល់ប្អិនហ្មងស្គាល់ថាជាប្អិនតែមិនប្រាគេទេបានឲ្យអ្នកទាំងពីរហ្នឹងរត់តាមប្រទេសទៅអ្នកណារត់បានទាំងទៅទាំងមកជារបស់អ្នកនឹងហើយ រត់តាមទៅបរោះនោះរត់មកអមសថឹកហើយអស់កម្លាំងរត់តទៅទៀតនោះវាកាន់តែយ៉ាប់ខ្លួនមែនតើរត់បានតែបន្តិចទៅលែងរួចទុនជង្គង់ប្អិនរត់មានទៅរត់ហត់អីប្អិនតិចតិចទៅនឹងទៅទាំងទៅទាំងមកគ្មានបែកញើសអីបន្តិចទេបានសួរមហាជនថាតើអ្នកទាំងឡាយនឹងកំណត់សម្គាល់នៅបរោះទាំងពីរនឹងយ៉ាងម៉េចមើលបរោះនេះណាហត់ដល់ទៅហើមចង់ដល់គ្នាហើយចំណែកបរោះនេះអត់មានហត់អីបន្តិចទាំងរត់ទាំងទៅទាំងមកគ្មានហត់គ្មានទាំងបែកញើសទៅទៀតណាគ្មានសមោលភ្នែកមិនប្រព្រឹត្តណាហើយអត់មានដកទៅហើមចេញចូលទៀតបានដឹងថាជាប្អិនសួរថាមហាបពិតជាប្អិនមែនឬថាយើងនឹងហើយជាប្អិនហើយជាប្អិនមិនក៏មកចង់លួចប្រទេសគេអញ្ចឹងថាយើងចង់បង្ហាញនៅបញ្ញានុភាពរបស់មហោសថបណ្ឌិតនឹងបានប្អិននឹងនិមិត្តខ្លួនទៅជាប្អិនវិញទៅនៅលើអាកាសឲ្យពរសពសាធការដល់មហោសថបណ្ឌិតនឹងថាអ្នកវិនិច្ឆ័យក្តីនឹងល្អណាស់អ្នកជាបុគ្គលដែលវិនិច្ឆ័យក្តីនឹងត្រឹមត្រូវនឹងបានឲ្យពរមហោសថបណ្ឌិតនឹងក៏ត្រឡប់ទៅឋានតាវតឹងវិញទៅចំណែកខាងអាមាត្យឯណាធ្លាប់រកដងគឺផ្ញើដំណឹងពេលនេះលែងផ្ញើដំណឹងទៅខ្លួនឯងផ្ទាល់ព្រោះវាអស់ចាពេកសំបីតែប្អិនចាញ់បញ្ញាមហោសថទៅហើយនោះវាអស់ចាក្រៃលែងក្មេងទៅតែមួយចឹងទៅក៏ទៅខ្លួនឯងទៅជួបព្រះរាជាថាបបិទ្ធព្រះអង្គដ៏ចម្រើនមហោសថបណ្ឌិតនឹងឆ្លាតណាស់អំបាសំបីតែព្រះរាជាសំបីតែប្អិនក៏គង់តែចាញ់បញ្ញារបស់មហោសថបណ្ឌិតដែរចឹងព្រះអង្គឆាប់ឲ្យគេនាំមហោសថបណ្ឌិតមកអាចារ្យសេនកៈថាវាមិនទៅអស់ចាអីទេគ្រាន់តែមករឿងតបទល់ជាមួយប្អិនយ៉ាងនោះចំណែនគេរហូតខ្លាចគេមកទៅឯងវាបាត់លៀបបាត់យោនោះអញ្ចឹងទៅក៏ចេះតែប្រកែករហូតចឹងទៅបានតទៅព្រះរាជាក៏ជឿតាមអាចារ្យហ្នឹងទៅណាជឿបានព្រះរាជាថាឥឡូវយើងពិសោធន៍តទៅទៀតពិសោធន៍តទៅទៀតអញ្ចឹងបានទៅឲ្យគេទៅយកឈើកគីមួយប្រហែលជាមួយចាអាមញាតិញោមឈូសឡើងស្មើចេះមិនដឹងថាខាងណាគល់ខាងណាចុងទេឈើកគីហ្នឹងអញ្ចឹងទៅក៏ផ្ញើឈើកគីហ្នឹងឲ្យអ្នកស្រុកបាចិនៈយវៈមជ្ឈក្រាមហ្នឹងថាឲ្យរមើលតែខាងណាចុងខាងណាគល់តែរមិនឃើញគឺត្រូវពិន័យ1000កហាបណៈអត់មានអ្នកណារកឃើញដឹងថាខាងណាចុងខាងណាគល់វាស្មើគ្នាទាំងអស់នោះញាតិញោមរកឃើញដែរហ្នឹងរហ្នឹងអាត្មារកឃើញណាណាពួកបានដឹងពីមហោសថណាណាមហោសថហ្នឹងប្រាប់មកចឹងទៅគេថាគិតមិនឃើញទៅប្រាប់សិរីវត្តកៈទៅសិរីវត្តកៈសិទ្ធិដែលជាឪរបស់មហោសថនោះចឹងទៅបានស្រីវត្តកៈថាយើងក៏មិនដឹងដែរឥឡូវហ្នឹងទៅទៅហៅមហោសថមកណាទៅជួបមហោសថមហោសថកំពុងទៅលេងជាមួយក្មេងៗទាំង1000នាក់ទៀតនោះកំពុងទៅលេងទៅមហោសថថាប្រាប់មហោសថថាព្រះរាជាផ្ញើឈើមកកណាត់មកឲ្យរកអាណាចុងអាណាគល់ឯងយើងរកមិនឃើញទេមហោសថគិតភ្លាមថាព្រះរាជាមិនទៅចង់ដឹងអីរឿងចង់រឿងគល់ហ្នឹងទេប៉ុន្តែប្រហែលប្រកបណាស់ច្បាស់ជាចង់សាកល្បងបញ្ញាយើងហើយអញ្ចឹងថាគេយកដុំឈើហ្នឹងមកអញ្ចឹងទៅយកដុំឈើហ្នឹងមកមហោសថថាឥឡូវយកខ្សែអំបោះតូចមួយមកចងចំកដាលញាតិញោមចាំណាចងឲ្យចំកដាលទៅហើយយកទឹកមួយចានដែកមកទម្លាក់ក្នុងទឹកដាក់ទៅក្នុងទឹកទៅយើងកាន់អំបោះណាយើងចងឲ្យចំកដាលទៅកាន់អំបោះធម្មតាខាងណាគល់គឺធ្ងន់មុនហើយខ្ញុំយល់ទេតែគល់គឺធ្ងន់ហើយអញ្ចឹងដាក់ទៅលើទឹកទៅខាងណាលិចមុនហ្នឹងហើយអញ្ចឹងទៅបានប្រាប់អ្នកស្រុកនោះឲ្យចងខ្សែទៅដាក់ទៅលើក្នុងទឹកថ្នមថ្នមទៅខាងគល់វាលិចមុនបានប្រាប់ថាខាងណាលិចមុនសួរសួរព្រះមហោសថនឹងសួរថាធម្មតាឈើខាងណាខាងណាធ្ងន់ជាង បាទអ្នកស្រុកថាខាងគោលធ្ងន់ជាងហើយអញ្ចឹងអ្នកទាំងអស់គ្នាមើលមើលខាងណាធ្ងន់ជាងបាទដឹងរឿងកប់ទៅខាងនេះធ្ងន់ខាងនេះស្រាលខាងនេះគល់ខាងនេះចង់អញ្ចឹងទៅយកទៅបរិយាអេ ទៅថ្វាយព្រះរាជាវិញព្រះជាសួរថាម៉េចបានរកដឹងខាងណាចង់ខាងណាគោលណាប្រាប់ថាមហោសថបណ្ឌិតអញ្ចឹងទៅព្រះជាក៏សប្បាយបតីទៀតណាសប្បាយបតីអញ្ចឹងទៅមិនអស់ចិត្តទៀតមិនអស់បតីទៀតឲ្យគេយកក្បាលខ្មោចពីរទៅនេះចង់សាកដាក់មួយក្បាលខ្មោចស្រីមួយក្បាលខ្មោចប្រុសយកទៅឲ្យអ្នកស្រុកហ្នឹងអ្នកស្រុកបាចិនយវៈមជ្ឈគ្រាមហ្នឹងថារមើលតើក្បាលមួយណាជាក្បាលមនុស្សស្រីក្បាលមួយណាជាក្បាលមនុស្សប្រុសណាយកទៅញាតិញោមស្គាល់អត់ណាស្គាល់ទេណាចាំទៅមើលកន្លែងគេសម្លាប់សម័យប៉ុលពតទៅមើលណាសិតតែស្នាមបថៅត្បូងចបនៅកន្លែងគុកទួលស្លានៅនេះនៅជើងឯកណាញាតិញោមទៅមើលមើលខណាមនុស្សស្រីមួយណាមនុស្សប្រុសមហោសថគិតមើលញាតិញោមថ្មស្ងោចបញ្ញាមហោសថមិនដែលទៅដឹងពីណាហើយអាយុក្មេងប៉ុណ្ណឹងមានតន់ទៅរៀនពីណាមកហើយដឹងក៏លេខខ្វាច់ដឹងថាខាងណាមួយណាក្បាលស្រីមួយណាក្បាលប្រុសបានប្រាប់អ្នកស្រុកថាក្បាលមនុស្សប្រុសគឺមានធ្នេត្រង់ត្រង់ញោមណាបើក្បាលកលាក្បាលយើងនឹងមានធ្នេទាំងអស់ណាធ្នេរលាហ្នឹងណាថាមនុស្សប្រុសហ្នឹងធ្នេត្រង់ត្រង់ហើយមនុស្សស្រីហ្នឹងធ្នេវាចវាចហ្នឹងបានប្រាប់ទៅបានយកទៅបាយព្រះរាជាព្រះរាជាសួរថាអ្នកណាអ្នកប្រាប់ថាមហោសថបណ្ឌិតហ្នឹងបានសបាយបតីទៀតទៅហ្នឹងរឿងក្បាលខ្មោចណាក្បាលមនុស្សព្រះរាជាមិនចប់តទៀតចាប់ពោះពីរក្បាលមកទៀតណាតើមួយណាជាពោះញីមួយណាជាពោះឈ្មោលញាតិញោមអត់ស្គាល់ទៀតហ្នឹងណាអត់ទេក៏ឃើញពោះខ្លាចបាត់ទៅហើយមិនបាច់ចាំស្គាល់ទេហ្នឹងយកទៅឲ្យអ្នកស្រុកហ្នឹងថាបើរមិនដឹងទេគឺបណៃ1000អត់អ្នកណាទៅដឹងចាស់ចាស់ហើយក៏មិនដឹងក៏ទៅសួរមហោសថមហោសថឃើញស្គាល់មហោសថថាពោះឈ្មោលគឺកតុយធំហើយខ្លីកតុយធំធំធំហើយខ្លីហើយពោះញីកតុយវែងហើយតូចខ្ញុំស្គាល់ណាណែក្បាលពោះឈ្មោលគឺធំកំក់ធំហ្នឹងហើយក្បាលពោះញីគឺតូចវែងខុសគ្នាអញ្ចឹងហើយភ្នែកពោះញីតូចតូចភ្នែកពោះឈ្មោលធំធំសកាពោះឈ្មោលនឹងជាប់ជាប់គ្នាសកាពោះញីនឹងដាច់ដាច់គ្នាចាំអត់តែមើលភ្នំតម៉ៅឃើញសិតតែពោះណាពោះថ្លាន់ណាទៅមើលមួយណាឈ្មោះមួយណាញីបានអ្នកស្រុកនឹងដឹងអញ្ចឹងក៏ទៅទូព្រះរាជាព្រះរាជាក៏សប្បាយបតីសួរថាអ្នកដឹងនឹងពីណាមកថាមហោសថបណ្ឌិតរបស់ខ្ញុំអ្នកប្រាប់ណាអញ្ចឹងទៅព្រះរាជាក៏សប្បាយបតីទៀតណាណាបានដាក់ទៀតដាក់វិញ្ញាសាតទៀតថាឲ្យរកគោឧសភៈពណ៌សស្នែងនៅនឹងជើងបោកនៅនឹងក្បាលហើយមួយថ្ងៃរោ3ដងរកគោនឹងមកញាតិញោមរកឃើញអត់គោគោនឹងស្នែងនៅជើងមកសុទ្ធដឹងមិនមែនព្រះរាជាឲ្យចង់បានគោចង់បានមាន់ទេណាយកមាន់ទៅថ្វាយព្រះអង្គទៅចាប់មាន់ឈ្មោលមួយចែខ្នាយមាន់ហ្នឹងហ្នឹងមិនស្នែងហ្នឹងហើយបោកហ្នឹងនៅក្បាលសេមាន់នោះហ្នឹងហើយមួយថ្ងៃរោ3ដងនេះល្ងាវមាន់ល្ងាវហ្នឹងបានយកទៅថ្វាយព្រះរាជារាជាថាអ្នកណាអ្នកដឹងថាមហោសថហ្នឹងបានមួយរឿងនឹងទៀតទៅបានតទៅទៀតនិយាយអំពីកែវមณีកែវមณีហ្នឹងតាំងពីព្រះបាទកុសរាជមកម្លេះតតគ្នាមកដល់ព្រះបាទវិទេហៈហ្នឹងនៅតែមានកែវមณีហ្នឹងដែលប្រអិនឲ្យមហោសថណាឲ្យទៅព្រះបាទកុសរាជណាញាតិញោមចាំដែរបាទកុសរាជហ្នឹងមិនខ្មៅណាញាតិញោមវសូមឲ្យចាក់រឿងស្ដេចខ្មៅនឹងទៀតទៅព្រះអង្គអីរឿងព្រោះរឿងស្ដេចខ្មៅអាត្មាថារឿងហ្នឹងសំដែងឲ្យអស់សេចក្តីឯងចាំថ្ងៃណាយូរបន្តិចសំដែងម្ដងទៀតណាព្រោះវាសេចក្តីវែងជាងហ្នឹងទៅទៀត ណាវាមានវែងឆ្ងាយទៀតអញ្ចឹងចាំថ្ងៃក្រោយសម្ដែងរឿងនឹងដដែលប៉ុន្តែរឿងនឹងបន្ថែមសេចក្តីទៀតនឹងដែលរាជានឹងខ្មៅនឹងបានកែវមณีនឹងបានភ្លាមសត្វតែសទៅវិញទាំងអស់ហ្នឹងណានឹងសស្អាតដូចជានាងបភាវតីនឹងហើយកែវមณีនឹងមកដល់ព្រះបាទវិទេហៈទៀតអំបោះនៅក្នុងកែវមณีហ្នឹងវាមាន8ជ្រុងហើយវាដាច់អំបោះហ្នឹងទៅអញ្ចឹងវាអត់អាចសោកអំបោះចូលបានទេអញ្ចឹងឲ្យយកកែវមณีហ្នឹងទៅឲ្យអ្នកស្រុកបាចិនវយមច្ចគ្រាមហ្នឹងណាឲ្យអ្នកស្រុកហ្នឹងធ្វើម៉េចដកអំបោះអាចាស់ហ្នឹងក្នុងកែវមณีហ្នឹងចេញឲ្យដាក់អំបោះថ្មីមានណាធ្វើបានឬមិនបានអញ្ចឹងឲ្យទៅមហោសថមហោសថថាមិនបញ្ហាអីទេអ្នកទាំងឡាយយកទឹកឃ្មុំមកយកទឹកឃ្មុំលាបអំបោះថ្មីធ្វើពីស្បែកល្អអំបោះថ្មីណាហើយលាបទឹកឃ្មុំនៅក្នុងអារុនកែវមณีហ្នឹងទៅហើយរុនទាំងសងខាងហើយដាក់រុនហ្នឹងក្បែរស្បុកសម្ោចសម្ោចក្រហមណាចឹងទៅដាក់អំបោះថ្មីហ្នឹងពីក្រោយនេះទៅអំបោះចាស់ហ្នឹងក្នុងហ្នឹងសម្ោចហ្នឹងវាចូលមកវាទៅពំអំបោះខាងក្នុងយ៉ាប់ទាញទៅធម្មតាសម្ោចវាតែងតែទុកដាក់ឲ្យរបស់របរវាមិនបរិភោគទុកចោលវាសំទុកដែរទុកប្រើប្រាស់ថ្ងៃក្រោយមានអីទាញអំបោះហ្នឹងចេញទៅហើយទៅទាញទៅវាបានអសល់អំបោះពីក្រោយហ្នឹងមកទៀតទាញអំបោះថ្មីហ្នឹងចូលទៅទៀតវាមិនទាញវៀងផ្លូវណាវាទាញតាមរុនហ្នឹងទៅទៀតទៅបានក៏ទាញផុតមកក៏ចងអំបោះហ្នឹងយកទៅថ្វាយព្រះរាជាវិញទៅរាជាសួរថាតើអ្នកណាអាចធ្វើបានអញ្ចឹងថាមហោសថហើយធ្វើមិនទៅទៅឲ្យសម្ោចទាញនេះណាឲ្យសម្ោចទាញឆ្លាតមហោសថហ្នឹងហើយតទៀតណាកែវមณีហ្នឹងនិយាយអំពីរឿងមួយទៀតព្រះជាឲ្យគោឧសុភៈមួយយ៉ាងធំឲ្យស៊ីនំកម៉ាស់ស៊ីអីឡើងគ្នាឡើងប៉ោងពោះធំណាគោឈ្មោលហ៎ដែលអញ្ចឹងទៅនាំឲ្យឲ្យយកប្រេងមកលាបគោហ្នឹងដូចគោផើមអញ្ចឹងណាតែពិតគោឈ្មោលណាទៅផើមហ៎ដល់អញ្ចឹងទៅយកទៅឲ្យអ្នកស្រុកបាចិនយវមច្ចគ្រាមហ្នឹងអ្នកឯងជួយសម្រាលកូនគោគោហ្នឹងផងណាសម្រាលហើយយកទាំងមេទាំងកូនហ្នឹងមកយកទៅឲ្យអ្នកស្រុកហ្នឹងអ្នកស្រុកហ្នឹងអូយសម្រាលគោមិនទៅគោឈ្មោលអញ្ចឹងហ៎អញ្ចឹងទៅទៅឲ្យមហោសថមហោសថថាមើលនរណាមានថ្វីមាត់អត់ថាមានអញ្ចឹងថាតាមខ្ញុំចេះចេះចឹងទៅចេះហ្នឹងទៅពួកអ្នកស្រុកពីរនាក់ណាមានបរោះម្នាក់ហ្នឹងទៅណាទៅនោះយំសាយសក់មុខវាំងហ្នឹងស្នាសួរមិនឆ្លើយចង់ជួបទៅព្រះរាជាទៅព្រះរាជាក៏ហៅទៅជួបទៅអ្នកឯងយំរឿងស្អីក៏យំអីម្លេះថាបបិទ្ធព្រះរាជាហើយទូបៃតាទូបង្គំ7ថ្ងៃហើយកើតកូនអត់រួចទេណាតែបៃតាហ្នឹងកើតកូនបៃតាហ្នឹងឈឺពោះ7ថ្ងៃហើយកើតកូនរួចទេព្រះជាថាអាចឈួតហើយនិយាយអីស្ដាប់បានណាក្នុងហ្នឹងគេសរសេរជាងអាចឈួតហើយនិយាយរឿងអីហ្នឹងយើងស្ដាប់មិនយល់អាណាប្រុសណាដែលកើតកូននោះថាឲ្យអ្នកនឹងថាព្រះជាថាម៉េចបើព្រះជាមនុស្សប្រុសកើតកូនបានយកព្រះជានាំគោឈ្មោលទៅឲ្យអ្នកស្រុកបកើតបកើតមិនបានបានព្រះជាថាចុះអ្នកណាដែលប្រាប់ឲ្យនិយាយអញ្ចឹងថាមហោសថបណ្ឌិតណាបានសរសើរមហោសថនឹងទៀតទៅនឹងហ្នឹងរឿងមហោសថហ្នឹងវែងឆ្ងាយណាស់ណាមានរឿងទៀតខ្ញុំចង់តាមទៀតអត់ចង់មករឿងទៀតមួយរឿងហ្នឹងក៏ព្រោះដែរអាត្មារឿងដាំបាយព្រះជាថាឲ្យអ្នកស្រុកហ្នឹងដាំបាយប្រកបដោយអង្គ8ញាតិញោមដឹងអង្គ8ហ្នឹងយ៉ាងម៉េចទេគឺអត់ឲ្យយកអង្គដាំទេដាំបាយមិនឲ្យប្រើអង្គហើយមិនឲ្យប្រើមិនឲ្យដាំដោយទឹកមិនឲ្យដាំដោយឆ្នាំងបាយមិនឲ្យដាំដោយចង្ក្រានសម្រាប់ដាំបាយទេមិនឲ្យដាំដោយភ្លើងមិនឲ្យដាំដោយអុសមិនឲ្យបរិសុទ្ធស្ត្រីអ្នកយកមកមិនឲ្យដើរតាមផ្លូវទៀតនេះដាំនេះក៏ចម្លែកម៉េះណាហើយត្រូវបញ្ជូនបាយនឹងមកបើមិនបញ្ជូនមកទេគឺពិន័យ1000កហបណៈហើយមកសតថាបាច់យកអង្គអីយកកញ្ចុងកទៅ ណាយកអង្គបាក់បាក់ទុទុហ្នឹងដែលគេសម្គាល់ថាដូចកតុដូចអង្គហ្នឹងណាហើយយកកញ្ចុងកហ្នឹងទៅដាំទៅហើយយកកុំយកទឹកធម្មតាយកទឹកម្សៅណាខុសរហូតហ្នឹងហើយមិនបាច់កុំយកភាជនៈថ្មីអីយកភាជនៈដែលមិនមែនជាឆ្នាំងហ្នឹងយកទៅដាំទៅហើយកុំដាំលើជាក្រាមយកដាំលើអង្គត់ឈើដាំញាតិញោមធ្លាប់ហើយដាំលើហ្នឹងហើយដាក់ឈើ3ជ្រុងទៅដាំបានហើយហើយកុំដាំដោយអស់ហើយដាំដោយស្លឹកឈើទៅណាហើយហើយដាក់ភាជនៈថ្មីកុំដាក់ភាជនៈចាស់ហើយកុំឲ្យបរិសស្ត្រីដាំអីឲ្យបរិសខ្ទើយឲ្យអ្នកខ្ទើយដាំទៅនឹងហើយកុំដើរតាមផ្លូវដែលអបអបផ្លូវទៅណាខុសទាំងអស់ហ្នឹងហ្នឹងគឺជាបញ្ញាណាបញ្ញាគឺអាចដោះស្រាយនៅបញ្ហាបានគ្រប់យ៉ាងទាំងអស់នឹងព្រះរាជាយកទៅថ្វាយព្រះរាជាព្រះរាជាសប្បាយបតីសួរថាអ្នកទាំងឡាយហ្នឹងដាំបាយរបៀបហ្នឹងអ្នកណាអ្នកប្រាប់ថាមហោសថបណ្ឌិតនឹងប្រាប់ចឹងទៅព្រះរាជាក៏សប្បាយបតីនឹងហើយនៅមានវិញ្ញាសាជាច្រើនទៀតដែលព្រះរាជានឹងដាក់ឲ្យអ្នកស្រុកនឹងហើយត្រូវមហោសថនឹងអ្នកដោះស្រាយចាំតទៅថ្ងៃស្អែកទៀតណាសូមអនុមោទនា។